នេះគឺជាព្រឹត្តិការណ៍ World Cup ដែលរងការរិះគន់និងមានភាពចម្រូងចម្រាសខ្លាំងជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រគឺជាព្រឹត្តិការណ៍ World Cup ក្នុងឆ្នាំ2022នៅក្នុងប្រទេសកាតា Qatar. មូលហេតុដែលធ្វើឲ្យព្រឹត្តិការណ៍នេះរងការរិះគន់យ៉ាងចាស់ដៃទូទាំងពិភពលោករួមមានបញ្ហាសិទ្ធិមនុស្សនិងពលករចំណាក់ស្រុក World Cups were awarded by FIFA in unacceptable ways with unacceptable consequences. មានសេចក្តីរាយការណ៍ពីអង្គការសិទ្ធិមនុស្សអន្តរជាតិថាពលករចំណាក់ស្រុករាប់ពាន់នាក់ភាគច្រើនមកពីអាស៊ីអាគ្នេយ៍ត្បូងបានស្លាប់និងរងរបួសកំឡុងពេលដែលសាងសង់កាឡាដ្ឋានសម្រាប់ព្រឹត្តិការណ៍នេះក្រោមលក្ខខណ្ឌការងារដ៏លំបាកនិងអាកាសធាតុដ៏ក្តៅខ្លាំងបំផុតសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាប្រទេសកាតាមានច្បាប់ដ៏តឹងរ៉ឹងដែលចាត់ទុកការស្រឡាញ់ភេទដូចគ្នាជាបទល្មើសព្រហ្មទណ្ឌដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិអ្នកគាំទ្រនិងកីឡាកររឿងអាស្រូវពុករលួយក្នុងការដេញថ្លៃការសម្រេចចិត្តរបស់ FIFA ក្នុងឆ្នាំ2010ដែលផ្ដល់សិទ្ធិធ្វើជាម្ចាស់ផ្ទះដល់ប្រទេសកាតាត្រូវបានគេស៊ើបអង្កេតនិងរកឃើញថាមានការជាប់ពាក់ព័ន្ធនឹងការសោកប៉ាន់និងអំពើពុករលួយជាច្រើននៅក្នុងជួរថ្នាក់ដឹកនាំរបស់ FIFA ការផ្លាស់ប្ដូរពេលវេលាប្រកួតនិងបម្រាមផ្សេងៗដោយសារអាកាសធាតុក្តៅខ្លាំងពេកការប្រកួតត្រូវបានបង្ខំចិត្តមកប្រកួតនៅចុងឆ្នាំវិញគឺដើមខែវិច្ឆិកានិងខែធ្នូដែលធ្វើឲ្យរំខានការប្រភេទប្រកួតរបស់ក្លឹបបាល់ទាត់នៅប្រទេសអឺរ៉ុបបន្ថែមពីលើនេះការហាមលក់ស្រាបៀរក្នុងកាឡាដ្ឋានក៏បង្កការមិនពេញចិត្តផងដែរទោះបីជាកាតារងការរិះគន់ខ្លាំងជាងគេប៉ុន្តែនៅក្នុងប្រវត្តិសាស្ត្រក៏មានព្រឹត្តិការណ៍ផ្សេងទៀតផងដែរដែលជាប់ឈ្មោះមិនល្អមានដូចជាអាសង្ទីននៅក្នុងឆ្នាំ1978ធ្វើឡើងគណៈពេលដែលប្រទេសនោះកំពុងស្ថិតក្រោមរបបផ្ដាច់ការយោធាដ៏ឃោរឃៅដែលមានការសម្លាប់រង្គាលអ្នកប្រឆាំងដែលមានការចាប់ប្រកាន់ក្នុងការលេងល្បិចទិញលទ្ធផលប្រកួតព្រឹត្តិការណ៍ World Cup អ៊ីតាលីនៅក្នុងឆ្នាំ1934ត្រូវបានប្រើប្រាស់ជាឧបករណ៍ឃោសនានយោបាយដោយរបប Fascist របស់លោក Benito Mussolini ហើយមានការចាត់ប្រកាន់ថាមានការគិតសង្កត់ទៅលើអាជ្ញាកណ្ដាលដើម្បីឲ្យមានការកាត់ដីលំអៀងព្រឹត្តិការណ៍ World Cup នៅប្រទេសរុស្ស៊ីក្នុងឆ្នាំ2018រងការរិះគន់ដោយសារបញ្ហានយោបាយការរំលោភសិទ្ធិមនុស្សនិងការកាត់យកតំបន់គ្រីមៀពីប្រទេសអ៊ុយក្រែនតើអ្នកទាំងអស់គ្នាគិតថាព្រឹត្តិការណ៍ World Cup នៅឆ្នាំនេះតើនឹងមានមតិរិះគន់អ្វីខ្លះពីអ្នកគាំទ្រចុច follow ដើម្បីទស្សនានៅវីដេអូបន្តទៀត